កាលពីព្រឹកថ្ងៃទី16ខែកញ្ញាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់អគារមជ្ឈមណ្ឌលកណ្ដាលរោងជាងនិងអគារវិទ្យាសាស្ត្រស៊ីក្លូត្រង់នៃមន្ទីរពេទ្យកាល់ម៉ែតពិធីដ៏មានអត្ថន័យនោះក៏មានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវជាឥស្សរជនជាន់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជានិងឥស្សរជនការទូតនៃបណ្ដាប្រទេសជាមិត្តនានាប្រចាំកម្ពុជាឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថាពិធីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់អគារបន្ថែមចំនួន3នៅមន្ទីរពេទ្យកាល់ម៉ែតរួមមានអគារមជ្ឈមណ្ឌលកណ្ដាលអគារចំណតនិងរោងជាងនិងអគារមជ្ឈមណ្ឌលវិទ្យាសាស្ត្រស៊ីក្លូត្រង់ដែលជាការធ្វើនូវវិនិវត្តការផ្ដល់សេវាសុខភាពរបស់មន្ទីរពេទ្យកាល់ម៉ែតស្របតាមចក្ខុវិស័យនិងអត្ថិភាពគន្លឹះនៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1នៃរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7និងគោលនយោបាយព្រមទាំងអត្ថិភាពជាយុទ្ធសាស្ត្ររបស់ក្រសួងសុខាភិបាលឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីមានប្រសាសន៍បញ្ជាក់បន្ថែមថាអគារទាំង3នេះនឹងត្រូវសាងសង់ដោយប្រើប្រាស់ថវិកានៅសល់ពីគម្រោងអគារដេជោអភិវឌ្ឍដែលសម្ដេចដេជោនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបានចូលរួមបរិច្ចាគនិងសម្ដេចបានអំពាវនាវដល់សប្បុរសជននានាឲ្យចូលរួមបរិច្ចាគកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2019ក្រោមពាក្យស្លោកបរិច្ចាគដើម្បីជីវិតមនុស្សរួមនឹងថវិកាស្វ័យសន្សំរំលោះរបស់មន្ទីរពេទ្យកាល់ម៉ែតគម្រោងសាងសង់នេះគ្រោងចំណាយថវិកាសរុបចំនួន62,415,600 ដុល្លារអាមេរិកឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបញ្ជាក់ដែរថាការសាងសង់អគារមជ្ឈមណ្ឌលវិទ្យាសាស្ត្រស៊ីក្លូត្រង់គឺជាគម្រោងទី1ក្នុងប្រវត្តិសាស្ត្រនៃវិទ្យាសាស្ត្រកម្ពុជាត្រូវបានផ្ដួចផ្ដើមគំនិតឡើងដោយក្រុមសាស្ត្រាចារ្យវិជ្ជបណ្ឌិតឯកទេសនៃមន្ទីរពេទ្យកាល់ម៉ែតនិងបានធ្វើការប្រឹក្សាយោបល់លើបច្ចេកទេសសាងសង់និងបំពាក់ឧបករណ៍សម្ភារៈដែលទាមទារបច្ចេកទេសសំណង់ក្រោមដីស្មុគស្មាញតាមនិយាមសកលគម្រោងនេះនឹងផ្ដល់អត្ថប្រយោជន៍ដល់ពិសិដ្ឋសម្រាប់អ្នកជំងឺជាពិសេសអ្នកជំងឺមហារីកអគារនេះនឹងបំពាក់ដោយម៉ាស៊ីនស៊ីក្លូត្រង់ទំនើបថ្មីមួយដែលអាចផលិតឱសថវិទ្យុសកម្មប្រើប្រាស់ក្នុងការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជំងឺមហារីកជំងឺបេះដូងជំងឺប្រព័ន្ធប្រសាទជំងឺឆ្លងនិងជំងឺផ្សេងដទៃជាច្រើនទៀតតាមបច្ចេកទេសវិទ្យាសាស្ត្រនុយក្លេអ៊ែរទំនើបដោយបណ្ដាប្រទេសអភិវឌ្ឍន៍នានានៅលើសកលលោកបន្ថែមលើនេះមជ្ឈមណ្ឌលវិទ្យាសាស្ត្រស៊ីក្លូត្រង់ក៏មានសក្តានុពលក្នុងការផលិតឱសថវិទ្យុសកម្មបន្ថែមសម្រាប់ត្រៀមចែកចាយទៅមន្ទីរពេទ្យឬមជ្ឈមណ្ឌលផ្សេងៗទៀតដែលត្រូវការនិងមានបំណងធ្វើទំនើបកម្មក្នុងការធ្វើរោគវិនិច្ឆ័យនិងការព្យាបាលជំងឺប្រកបដោយប្រសិទ្ធភាពទាំងនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាថ្លែងសន្ទរកថាគន្លឹះនឹងមានប្រសាសន៍សម្ដែងសម្ណាយទៅកាន់ពិធីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់អគារមជ្ឈមណ្ឌលកណ្ដាលរោងជាងនិងអគារវិទ្យាសាស្ត្រស៊ីក្លូត្រង់នៃមន្ទីរពេទ្យកាល់ម៉ែតកាលពីព្រឹកមិញសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងថាបច្ចុប្បន្នរាជរដ្ឋាភិបាលបាននឹងកំពុងធ្វើការកែលម្អហេដ្ឋារចនាសម្ព័ន្ធរូបវន្តពង្រឹងការបំពាក់ឧបករណ៍ពេទ្យការបណ្ដុះបណ្ដាលការជ្រើសរើសនិងការពង្រីកគ្រូពេទ្យនិងបុគ្គលិកបច្ចេកទេសសុខាភិបាលក៏ដូចជាការផ្គត់ផ្គង់ឱសថជាសារវ័ន្ននៅតាមមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកស្រុកខេត្តដើម្បីពង្រឹងសមត្ថភាពផ្ដល់សេវាថែទាំសុខភាពប្រកបដោយគុណភាពជូនប្រជាជននៅតាមមូលដ្ឋានសម្ដេចធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍បញ្ជាក់បន្ថែមថា
រាជរដ្ឋាភិបាលបានពង្រីកបន្ថែមនៃការគ្របដណ្ដប់នៃកម្មវិធីមូលនិធិសមត្ថធសុខាភិបាលដល់គ្រួសារងាយរងគ្រោះនិងក្រុមគោលដៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពបសសដល់សមាជិកគ្រួសារនិងអ្នកនៅក្នុងបន្ទុកសមាជិកបសសនិងប្រជាជនស្វ័យនិយោជដោយឈលលើគោលការណ៍ស្ម័គ្រចិត្តព្រមទាំងកម្មវិធីជំនួយសង្គមផ្សេងទៀតជូនដល់ប្រជាជនគោលដៅសម្ដេចធិបតីក៏បានបញ្ជាក់ដែរថារាជរដ្ឋាភិបាលតែងតែខិតខំរិះរោចយន្តការចាំបាច់ដែលមានប្រសិទ្ធភាពនិងបានវិភាគថវិកាយ៉ាងច្រើនបន្តបន្ទាប់ដើម្បីលើកកម្ពស់សុខភាពនិងសុខុមាលភាពរបស់ប្រជាជនគ្រប់រូបឲ្យកាន់តែប្រសើរជាលំដាប់ដោយផ្ដោតជាសំខាន់លើការកាត់បន្ថយការឈឺចាប់និងការស្លាប់ដែលបណ្ដាលមកពីជំងឺជាពិសេសជំងឺមិនឆ្លងចម្បងចម្បងការលើកកម្ពស់សុខភាពបន្តពូជសុខភាពមេដាទីរុកនិងកុមារនិងអាហារូបត្ថម្ភការការពារសុខភាពសាធារណៈការបង្ការនិងការគ្រប់គ្រងគ្រោះអាសន្នសុខភាពជាដើមជាមួយនឹងការថ្លែងនោះដែរសម្ដេចធិបតីហ៊ុនម៉ាណែតបានផ្ដល់អនុសាសន៍ណែនាំឲ្យក្រសួងសុខាភិបាលត្រូវយកការធ្វើទំនើបកម្មនិងបរិវត្តកម្មធ្វើជាឧត្តមមាននិវត្តន៍សម្រាប់ការលើកកម្ពស់ការផ្ដល់សេវាថែទាំសុខភាពនៅតាមមន្ទីរពេទ្យជាតិនិងមន្ទីរពេទ្យខេត្តមួយចំនួនផ្សេងទៀតព្រមទាំងមន្ទីរពេទ្យតំបន់ដែលរាជរដ្ឋាភិបាលគ្រោងនឹងបង្កើតឡើងក្នុងពេលខាងមុខនេះសម្ដេចធិបតីក៏បានណែនាំឲ្យបង្កើនសកម្មភាពផ្ដល់ការអប់រំការបង្ការនិងការថែទាំសុខភាពដល់ប្រជាជនគ្រួសារនិងសហគមន៍សម្ដៅលើកកម្ពស់ការអនុវត្តរបៀបរស់នៅប្រកបដោយសុខភាពក៏ដូចជាការធ្វើការសម្រេចចិត្តត្រឹមត្រូវក្នុងការស្វែងរកនិងការប្រើប្រាស់សេវាថែទាំសុខភាពរាល់ពេលមានបញ្ហាសុខភាពនៅមូលដ្ឋានសុខាភិបាលដែលនៅជិតលំនៅឋាននិងពីអ្នកផ្ដល់សេវាសុខាភិបាលដែលបានទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវនិងមានសមត្ថភាពពិតប្រាកដសម្ដេចធិបតីក៏បានណែនាំឲ្យពង្រឹងការអនុវត្តយន្តការតាមដាននិងកែលម្អគុណភាពសេវានៅមូលដ្ឋានសុខាភិបាលគ្រប់កម្រិតរួមទាំងការតាមដាននិន្នាការពេញចិត្តចំពោះសេវាអ្នកជំងឺឬអតិថិជនរៀបចំអនុវត្តសកម្មភាពកែលម្អគុណភាពជាប្រចាំដោយរាប់បញ្ចូលទាំងសកម្មភាពគ្រប់គ្រងគ្លីនិកនិងការប្រើប្រាស់បច្ចេកវិទ្យាឌីជីថលប្រកបដោយនវានុវត្តន៍ដើម្បីបង្កើនគុណភាពសេវាសុខាភិបាលល្អសម្រាប់ជាឧត្តមប្រយោជន៍ដល់អ្នកជំងឺនិងប្រជាជនទន្ទឹមនេះត្រូវលើកកម្ពស់ភាពឆ្លើយតបរហ័សនិងគណនេយ្យភាពក្នុងការផ្ដល់សេវាថែទាំសុខភាពប្រកបដោយគុណភាពខ្ពស់ដើម្បីរក្សាការជឿទុកចិត្តរបស់អ្នកជំងឺអតិថិជននិងសាធារណជនតាមរយៈការអនុវត្តយន្តការទទួលព័ត៌មានត្រឡប់មតិយោបល់អំពីសេវាសុខាភិបាលដោយអ្នកជំងឺឬអតិថិជននៅមូលដ្ឋានសុខាភិបាលហើយត្រូវដោះស្រាយឲ្យបានទាន់ពេលវេលាត្រឹមត្រូវដោយប្រកាន់ខ្ជាប់នូវស្មារតីវិជ្ជាជីវៈសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងយ៉ាងដូចនេះហើយបណ្ដាពេទ្យជាតិយើងផ្សេងទៀតពេទ្យរុស្ស៊ីពេទ្យអង្គឌួងពេទ្យអីយុបឃើញតាមជំនាញមួយសំខាន់ដោយនៅអង្គឌួងខាងផ្នែកខាងអីបាទយើងពង្រឹងឲ្យបានច្រើនទៅតិចនេះប៉ុន្តែទៅអនាគតមិនមែនតែជាកន្លែងតែមួយទេជំនាញដែលយើងត្រូវបន្ថែមគឺពេទ្យតំបន់ដើម្បីមានអីកុំចាំបាច់មកកកស្ទះនៅព្រំពេញហើយកុំបាច់ធ្វើដំណើរទៅយូរត្រូវពង្រឹងសមត្ថភាពពេទ្យតំបន់របស់យើងឲ្យបានសមត្ថភាពហើយទៅថ្ងៃអនាគតទៀតជំនាញ3គឺពេទ្យរាជរិកពេទ្យខេត្តរបស់យើងមណ្ឌលគឺថាដើម្បីឲ្យមានសមត្ថភាពច្រើនប៉ុន្តែជំនាញមួយចំនួនគឺនៅប្រមូលផ្ដុំដោយថ្នាក់ជាតិប៉ុន្តែជំនាញបឋមមួយចំនួនគឺនៅទីនេះហើយគឺការខិតខំ
នឹងការអនុវត្តបន្តរបស់យើងក្នុង40ឆ្នាំនេះហើយអាណត្តិថ្មីនេះក៏យើងនៅតែបន្តជំរុញបន្ថែមការងារមិនបានដូចចិត្តមួយថ្ងៃទេបងប្អូនអើយតែយើងត្រូវមើលការវិវត្តបាទខ្ញុំឃើញអ្នកខ្លះបងប្អូនខ្លះមិនដឹងគាត់មានបញ្ហាក៏តាំងពេលខ្មែរនេះយើងពិបាកខ្ញុំថាអត់ក្រៅទេមើលការវិវត្តរបស់យើងម្ដងម្ងនេះពិតថាជំនាញខ្លះយើងអត់ទាន់ដូចប្រទេសជំនាញលើពិភពលោកទេប៉ុន្តែយើងបានដើរច្រើនណាស់មកហើយហើយទំនុកទឹកចិត្តប្រជាជាតិរាប់លានអ្នកបែកើតដោយការព្យាបាលជាក់ស្ដែងសេវាជាក់ស្ដែងរបស់ពេទ្យយើងនៅទីនេះកាន់តែរឹងមាំហើយរដ្ឋាភិបាលអាណត្តិទី7នឹងបន្តនឹងខិតខំពង្រឹងនៅក្នុងវិស័យសុខាភិបាលនេះទាំងអភិក្រមទាំងពីលើចុះក្រោយពីក្រោយប្រោកលើទំនើបកម្មពីពិតកម្មក៏ដូចជាការពង្រឹងមូលដ្ឋានបន្ថែមទៀតធ្វើយ៉ាងណាផ្ដល់នៅសមត្ថភាពផ្ដល់សេវាសុខភាពជូនប្រជាពលរដ្ឋឲ្យបានកាន់តែល្អប្រសើរបាទសូមអរគុណដល់មរតកអបអរសាទរកម្មវិធីដែលបន្តទៅមន្ទីរពេទ្យកាល់ម៉ែតដែលក្នុងនោះគឺបន្ទាប់មកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញបញ្ជាគ្រឿងចាក់ជាមិត្តរូបនៃពិធីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់អាគារមជ្ឈមណ្ឌលកណ្ដាលរោងជាងនិងអាគារវិទ្យាសាស្ត្រស៊ីក្លូត្រង់នៃមន្ទីរពេទ្យកាល់ម៉ែតចាប់ពីពេលនេះតទៅ។